អ្វីមួយដែលខ្ញុំចង់ជម្រាបជូនគេនិយាយអញ្ចេះបាទក្តីសុបិនរបស់យើងនឹងបរាជ័យគ្រប់ក្តីសុបិនទាំងអស់នៅពេលដែលយើងមកធ្វើសកម្មភាពគេប្រើវិធីសាស្ត្រផ្សេងដើម្បីបំបត្តិភាពភ័យខ្លាចនៅក្នុងការវិនិយោគនិងការធ្វើសហគ្រិនសម្រាប់យើងប្រើប្រាស់វិធីសាស្ត្របែបចិត្តសាស្ត្រនិងយុទ្ធសាស្ត្រដើម្បីយើងធ្វើឲ្យភាពក្លាហានរបស់យើងកើតមានតាមរយៈការអភិវឌ្ឍនៅគំនិតរបស់យើងនៅយុទ្ធសាស្ត្ររបស់យើងនៅចិត្តសាស្ត្ររបស់យើងតាមរយៈការលេងហ្គេមនេះដែលនៅពេលដែលយើងលេងយើងនឹងជួបប្រទះនៅរឿងខាតបង់បាទតែយើងខាតបង់លុយកដាស់បន្តមកទៀតយើងចំណេញលុយកដាស់បន្តមកនៅពេលដែលយើងលេងម្ដងហើយម្ដងទៀត naturally លក្ខណៈធម្មជាតិហើយយើងរីកចម្រើនដល់មិនដឹងខ្លួននៅភាពក្លាហានយើងរីកចម្រើនដល់មិនដឹងខ្លួននៅចិត្តសាស្ត្រផ្នែកនៃការធ្វើវិនិយោគបន្តមកទៀតយុទ្ធសាស្ត្រនៅក្នុងការធ្វើវិនិយោគពាក់ព័ន្ធជាមួយនឹងការសហការរួមគ្នានៅក្នុងតុនីមួយៗដែរទៅពេលដែលបងប្អូនលេងបតហ្គេមនេះម្ដងហើយម្ដងទៀតពិសេសជាមួយនឹងអ្នកដែលគាត់មានសមត្ថភាពខ្ពស់នៅក្នុងអាជីវកម្មនៅក្នុងសហគ្រិនភាពនៅក្នុងភាពជាអ្នកធ្វើវិនិយោគបាទបងប្អូននឹងស្រូបទាញនៅចំណេះដឹងពីគាត់បទពិសោធន៍របស់គាត់ដែលមិនដឹងខ្លួនបាទនៅពេលណាមួយនោះបងប្អូនបងប្អូននឹងធ្វើបាននៅរឿងអ្វីមួយដែលសម្រាប់ជីវិតរបស់ខ្ញុំនៅពេលបច្ចុប្បន្នខ្ញុំបានធ្វើ deal ជាច្រើនធ្វើគម្រោងវិនិយោគអចលនទ្រព្យជាច្រើនដែលប្រើលុយតិចឬក៏ករណីខ្លះខ្ញុំប្រើ zero បាទទោះបីករណីខ្លះអចលនទ្រព្យហ្នឹងដល់$40បាទនៅពេលបច្ចុប្បន្នគម្រោងដែលឡើងដល់លានយើងធ្វើបានមួយតែនៅពេលបច្ចុប្បន្នយើងកំពុងតែទៅមកកម្រិតទៀតអញ្ចឹងអ្វីដែលខ្ញុំជម្រាបជូននៅទីនេះនៅពេលដែលបងប្អូនអនុវត្តនៅ board game យើងនេះសម្រាប់ខ្ញុំចាប់ផ្ដើមអនុវត្តខ្លាំងបំផុតចាប់ពីឆ្នាំ2013មកបន្ទាប់ពីខ្ញុំទទួលបានការសិក្សាបង្ហាត់បង្ហាញពីគ្រូរបស់ខ្ញុំផ្ទាល់គឺ master របស់ខ្ញុំលោក Belentan ដែលគាត់ជាអតីតដៃគូយុទ្ធសាស្ត្ររបស់លោក Robert Kiyosaki ដែលគាត់ក៏បានផ្ដល់ជូននៅ fund សម្រាប់លោក Robert Kiyosaki នៅក្នុងការផលិតនៅ board game នេះកាលពីដំបូងនៅឆ្នាំ1996-97ហើយគាត់គឺជាដៃគូយុទ្ធសាស្ត្រអតីតដៃគូយុទ្ធសាស្ត្ររបស់លោក Robert Kiyosaki នៅក្នុងការធ្វើវិនិយោគអចលនទ្រព្យក៏ដូចជារ៉ែមាសហើយនឹង prey នៅកាណាដាហើយនៅប្រទេសចិនតាំងពី master របស់ខ្ញុំគាត់នៅរស់តែអ្វីដែលខ្ញុំចង់ជម្រាបប្រាប់បងប្អូនយើងនៅទីនេះបាទជាងដែលយើងប្រើលុយពិតប្រាកដដើម្បីធ្វើវិនិយោគហើយនៅពេលដែលយើងខាតបង់ដោយសារមនុស្សភាគច្រើននៅពេលដែលយើងមិនទាន់មានបទពិសោធន៍មិនទាន់មានចំណេះដឹងជ្រៅជ្រះបាទឱកាសនៅក្នុងការខាតបង់វាច្រើនបាទអញ្ចឹងជាងដែលយើងខាតបង់លុយសុទ្ធពិតបាទខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងប្រើប្រាស់ board game អនុវត្តនៅក្នុងកម្រិតមួយស៊ីជម្រៅដោយសារតែខ្ញុំបានបញ្ចូលនៅចំណុច2យ៉ាងទី1គឺចិត្តសាស្ត្រនិងយុទ្ធសាស្ត្រតទៅជាមួយការធ្វើវិនិយោគទី2គឺចិត្តសាស្ត្រនិងយុទ្ធសាស្ត្រនៅក្នុងការធ្វើអាជីវកម្មយើងនឹងធ្វើកម្មវិធីមួយដែលមានឈ្មោះថា Super Cashflow គឺជាកម្មវិធីមួយដែលយើងនឹងផ្ដោតទៅលើចិត្តសាស្ត្រនៃការធ្វើវិនិយោគចិត្តសាស្ត្រនៃសហគ្រិនតាមរយៈការអនុវត្តរយៈពេលខ្លីនៅលើ board game នេះដែលយើងនឹងធ្វើការសិក្សារៀនសូត្រទាំងអស់គ្នាជាមួយនឹងបងប្អូនយើងដែលគាត់ជាសហគ្រិនបាទកន្លងមកយើងមានភ័ព្វសំណាងដោយសារតែមានបងប្អូនយើងដែលគាត់មានក្រុមហ៊ុនអាជីវកម្មដែលអ្នកខ្លះមួយថ្ងៃក៏រកបាន$3,000-4,000ចេញពីអាជីវកម្មរបស់គាត់អ្នកខ្លះគាត់ចូលមកក្នុង Cashflow របស់យើងចូលមកក្នុងកម្មវិធីរបស់ខ្ញុំបាទខំពិសិដ្ឋហើយគាត់បានបន្តដំណើរនៅក្នុងការពង្រីកអាជីវកម្មរបស់គាត់ពីមួយកន្លែងបាទពីមួយសាខាទៅ7-8សាខាអ្នកខ្លះបានច្រើនហើយប្រាក់ចំណូលរបស់គាត់រីកចម្រើនខ្លាំងដូច្នេះអ្វីដែលយើងនឹងធ្វើនៅឆ្នាំនេះយើងនឹងធ្វើការឆ្លុះបញ្ចាំងក៏ដូចជាបន្ថែមនៅយុទ្ធសាស្ត្រនិងចិត្តសាស្ត្រទាក់ទងជាមួយការធ្វើវិនិយោគពីបងប្អូនយើងពីខ្ញុំបាទដែលខ្ញុំបានធ្វើការដកស្រង់ចេញពីបទពិសោធន៍ពិតនៅក្នុងចំណោមបងប្អូនយើងបាទតួនាទីរបស់ខ្ញុំគឺសិក្សាស្រាវជ្រាវទាំងចំណេះដឹងពីខាងក្រៅ
ចំណេះដឹងពីបងប្អូនយើងនៅក្នុងស្រុកតាមរយៈការដែលគាត់បានអនុវត្តរួចហើយនៅកម្មវិធី Cashflow របស់យើងនៅកម្មវិធីផ្សេងៗដែលពាក់ព័ន្ធជាមួយនឹងប្រព័ន្ធអប់រំរបស់រាជធានីជាមួយនឹងការអនុវត្តជាក់ស្ដែងនៅក្នុងជីវិតរបស់ខ្ញុំដែលខ្ញុំបានធ្វើនៅរឿងតូចតាចមួយចំនួនបាទប្រៀបធៀបជាមួយនឹងបងជោគជ័យដែលមានធំបាទខ្ញុំនៅក្នុងកម្រិតមួយតូចតាចតែអ្វីដែលខ្ញុំមើលឃើញគឺខ្ញុំបានដើរឆ្លងផុត security plan បាទពីស្ថានភាពមួយចេញពីការសម្រេចបាននៅសុវត្ថិភាពផ្នែកហិរញ្ញវត្ថុនៅពេលបច្ចុប្បន្នយើងកំពុងតែកសាងនៅឯករាជ្យភាពផ្នែកហិរញ្ញវត្ថុបាទ financial independent ហើយចេញពី financial independent យើងដើរចូលទៅកាន់ financial freedom បាទតើតើជាមួយនឹងសេរីភាពបាទឯករាជ្យសេរីភាពខុសគ្នាបន្តិចអញ្ចឹងនៅក្នុងកម្មវិធី Super Cashflow បាទខ្ញុំនឹងផ្ដល់ជូននៅយុទ្ធសាស្ត្រនិងចិត្តសាស្ត្រតើតើជាមួយនឹងការធ្វើវិនិយោគនិងសហគ្រិនដែលខ្ញុំរៀនបានពីគ្រូរបស់លោក Robert Kiyosaki ពីលោក Robert Kiyosaki ផ្ទាល់បាទពីបងប្អូនយើងដែលគាត់ជាសហគ្រិនជាអ្នកវិនិយោគដែលគាត់ចូលមកគាត់ទទួលបានការរីកចម្រើននៅក្នុងកម្រិតមួយដែលគួរឲ្យកត់សម្គាល់នៅក្នុងប្រជាជនកម្មរបស់យើងក៏ដូចជាបទពិសោធន៍ជីវិតរបស់ខ្ញុំដែលយើងនឹងគុំចូលគ្នាដើម្បីផ្ដល់ជូនទៅកាន់បងប្អូនយើងនៅក្នុងកម្មវិធីមួយដែលឈ្មោះថា Super Cashflow